ហើយខ្ញុំចង់បញ្ជាក់បើគង់តែប្រៃជីកនេះคล้ายទៅជាព្រំដែនរវាងកម្ពុជានិងវៀតណាមចាំបាច់ទៅចរចាអានៅចំណុចសេះសល់ 16% ទៀតទៅអីឲ្យគេទៅបដកទៅនេះជាការឈប់ប្រកាន់ដឹកឈួតលីលឿនដឹកឈួតលីលឿននៃជំនឿជាតិខ្មែរមួយចំនួនដែលក្បត់ជាតិឯងក្បត់ជាតិឯងមេដឹកដល់វៀតណាមធ្លាប់បានជួយខ្ញុំប៉ុន្តែជាមួយគ្នានេះមេដឹកដល់វៀតណាមគ្រប់ចំណងតែអរគុណចំពោះកម្ពុជាតែអរគុណចំពោះកម្ពុជាទៅលើបញ្ហាដែលកម្ពុជាបានជួយវៀតណាមហើយរំដោះភាគខាងត្បូងវៀតណាមឈានទៅដល់ការឯកភាពវៀតណាមចាំបានជាយើងដាក់ស្ដូបអនុសាវរីយ៍ដាក់អសរទាំងសងខាងវៀតណាមជួយកម្ពុជាលើបញ្ហាឲ្យខ្លះកម្ពុជាជួយវៀតណាមលើបញ្ហាឲ្យខ្លះនេះជាពាក្យសម្ដីនៃសន្ទរកថារបស់ប្រធានរដ្ឋឬនាយករដ្ឋមន្ត្រីវៀតណាមគ្រប់ច្បាប់ដែលខ្ញុំបានធ្វើប្រស័យតទៅគាត់បណ្ដាលចោលនៅការថ្លែងអរគុណសម្ដេចព្រះរមសេនាព្រះបរមរតនកោដ្ឋដែលព្រះអង្គបានជួយដល់វៀតណាមកាលពីពេលនោះប្រជាជនកម្ពុជាក៏បានជួយដល់វៀតណាមលក់ជាស្បៀងអាហារថ្នាំពេទ្យនៅតាមប្រព័ន្ធដែររហូតទៅដល់អាមេរិកទម្លាក់គ្រាប់បាយក្នុងទឹកដីកម្ពុជាទៀតផងដូច្នេះវាមានទៅមានមកនៅក្នុងការជួយគ្នាក្នុងការរំដោះប្រទេសចេញពីអាណានិគមនិយមបារាំងនិងពីពួកចក្រពត្តិក្នុងការឆ្លៀតពៀននោះ